សម្រាប់ព័ត៌មានជាបន្តគឺនគរបាលអន្តោប្រវេសន៍ច្រកអន្តរជាតិអូស្មាច់ខេត្តឧត្តរមានជ័យរងការរិះគន់ពីប្រជាពលរដ្ឋរឿងធ្វើបានព្រំដែនលោកខុងទីនមេពោះនគរបាលអន្តោប្រវេសន៍ប្រចាំច្រកអន្តរជាតិអូស្មាច់ខេត្តឧត្តរមានជ័យកំពុងល្បីថាបានប្រព្រឹត្តអំពើពុករលួយហើយសពថ្ងៃនៅតែបន្តធ្វើឲ្យប្រជាពលរដ្ឋដែលចេញចូលទទួលសេវាព្យាបាលជំងឺនៅប្រទេសថៃមានការត្អូញត្អែរជាដដែលអំពីបញ្ហាបានព្រំដែនជាស្ដាយនៅថ្ងៃទី16ខែសីហាឆ្នាំ2017មានប្រជាពលរដ្ឋមួយក្រុមបានឆ្លងដែនតាមច្រកអន្តរជាតិអូស្មាច់ដោយមានបំណងទៅព្យាបាលនិងពិគ្រោះជំងឺដោយនាំគ្នាធ្វើបានឆ្លងដែននៅស្នាក់ការនគរបាលអន្តោប្រវេសន៍អស់ក្នុង1អ្នក 70,000 រៀលពួកគាត់បានបញ្ជាក់បន្ថែមថាបើចង់រហ័សមុនគេគឺអស់ 75,000 រៀលតម្លៃសេវាដែលលោកខុងទីនមេប៉ុស្តិ៍នគរបាលអន្តោប្រវេសន៍កំណត់ឲ្យមន្ត្រីរបស់ខ្លួនយកនោះគឺលើពីអនុក្រឹត្យដែលក្រសួងបានកំណត់គឺធ្វើគុណចំណុចនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ជំនឿទុកចិត្តទៅលើមន្ត្រីនគរបាលអនុវត្តច្បាប់ដែលតែងតែប្រព្រឹត្តអំពើពុករលួយដោយគ្មានថ្ងៃគ្រប់គ្រាន់និងឆ្អែតឆ្អន់សូមបញ្ជាក់ថាបើតាមការឲ្យដឹងពីលោកខុងទីនបានដឹងតាមទូរស័ព្ទថាលោកយកក្នុង1អ្នក 25,000 រៀលតែប៉ុណ្ណោះ